ចឹងសូមផ្ញើវីដេអូនេះជូនញាតិញោមទាំងអស់គ្នាទាំងក្នុងប្រទេសនិងទាំងក្រៅប្រទេសហើយប្រសិនបើបានមើលហើយរួចពីការមើលសូមជួយចុច share វីដេអូនេះបន្តបន្តគ្នាផងសូមអរព្រះគុណនិងសូមអរគុណសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទជាពិសេសគឺម្ចាស់ទៀនក៏ដែលបានជួយកសាងនៅមហាកុដិនៅវត្តប្រាសាទនាងខ្មៅមហាកុដិនិងបណ្ណាល័យជាប់គ្នាតែម្ដងក៏គឺ3ជាន់ទិដ្ឋភាពទាំងមូលបានឃើញបាញ់មិញដែលជាងកំពុងធ្វើ
ធ្វើរាល់ថ្ងៃជាងគាត់ឈប់សម្រាកធ្វើតែថ្ងៃអាទិត្យទេអញ្ចឹងការកសាងនេះត្រូវធ្វើរាល់ថ្ងៃបន្តរាល់ថ្ងៃចំណុចមួយដើម្បីសម្រុកឲ្យឆាប់ហើយបាទឆាប់ហើយបានកន្លែងនៅអវ័យដែលជាចម្បងគឺកន្លែងនៅហ្នឹងតែម្ដងបាទព្រោះកន្លែងនៅជាកត្តាចាំបាច់សម្រាប់វត្តប្រាសាទនាងខ្មៅដោយដែលពុទ្ធបរិស័ទទាំងអស់ធ្លាប់បានដឹងធ្លាប់បានជ្រាបហើយការស្នាក់នៅវត្តប្រាសាទនាងខ្មៅគឺមានប្រសង់នៅជាច្រើនរយអង្គណាស់បាទពីមួយឆ្នាំទៅមួយឆ្នាំតែងតែកើនឡើងរហូតនៅចំនួនរបស់ប្រសង់គង់សិក្សារៀនសូត្រហើយចំនួននេះក៏មិនទាន់ជាស្ទាក់ដំណើរអខានចុះថយកម្រិតអីអត់មានទេនៅតែកើនរហូតជាដរាបប៉ុន្តែដោយសារឆ្នាំនេះមានប្រសង់មកគង់សិក្សារៀនសូត្រហើយនឹងអ្នកបួសហ្នឹងមានតិចជាងឆ្នាំមុនដោយសារតែឆ្នាំនេះខ្ញុំកណាអាត្មាជាមួយនឹងព្រះអង្គផិនវុទ្ធីត្រូវធ្វើមហាកុដហ្នឹងធ្វើកុដធំ3ជាន់ហ្នឹងហើយក៏វាយសាលាបល័យចាស់សាលាបល័យចាស់កន្លែងធ្វើមហាកុដហ្នឹងមានសាលាបល័យចាស់មួយ3បន្ទប់កសាងដោយឯកឧត្តមបណ្ឌិតមង្គរធីនឹងធ្វើនៅចំកន្លែងកុដថ្មីនឹងឯងហើយកាលពីសាលាបល័យចាស់នៅគឺយកសាលាបល័យចាស់ហ្នឹង3បន្ទប់ហ្នឹងធ្វើជាកុដសម្រាប់លោកគង់នៅហើយកាលពីឆ្នាំ2012 2013 2014 2015 2016 2017គឺយើងបានកត់សាលាបល័យហ្នឹងធំជាងគេសម្រាប់ស្នាក់អាស្រ័យគង់នៅរបស់ប្រសង្ឃហើយមួយឆ្នាំកត់មួយហ្នឹងទេតែមានប្រសង្ឃប្រហែលជា100អង្គអីគង់នៅបាទ